ទស្សនិកជនជាទីគោរពសម្រាប់របាយការណ៍នៃករណីឆ្លងជំងឺកូវីដ-19នៅក្នុងប្រទេសសិង្ហបុរីកត់ត្រឹមថ្ងៃត្រង់ថ្ងៃច័ន្ទទី28ខែធ្នូឆ្នាំ2021នេះគឺមានចំនួន280ករណីក្នុងនោះករណីវីរុសបំផ្លាញខ្លួនថ្មីអូមីក្រុងមានចំនួន161ករណីនិងអ្នកជំងឺ3នាក់បន្ថែមទៀតបានបាត់បង់ជីវិតនៅក្នុងរយៈពេលដូចគ្នានេះដែលយើងតាមការចេញផ្សាយពីសារព័ត៌មាន CNA ប្រទេសសិង្ហបុរីបានរាយការណ៍ពីករណីឆ្លងកូវីដ-19ថ្មីៗចំនួន280ករណីបន្ថែមទៀតកត់ត្រឹមថ្ងៃត្រង់ថ្ងៃច័ន្ទទី28ខែធ្នូឆ្នាំ2021នៃបញ្ជូនតាមការចេញផ្សាយដោយសារព័ត៌មាន CNA ក្នុងចំណោមករណីឆ្លងខាងលើមាន101នាក់ជាករណីអូមីក្រុង ចំណែកចំនួនអ្នកស្លាប់សរុបនៅទូទាំងប្រទេសកើនដល់805នាក់បន្ទាប់ពីបានរាយការណ៍ពីករណីស្លាប់ថ្មីចំនួន3នាក់ទៀតនៅថ្ងៃច័ន្ទខណៈករណីឆ្លងកូវីដ-19សរុបកើនដល់258,834នាក់ កម្មវិធីនេះឧបត្ថម្ភដោយបូរីGolden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ